ាទអរគុណច្រើនឥឡូវនេះការប្រកួតគូមិត្តភាពកម្ពុជាចិនលក្ខណៈ Kickboxing បើសាអ្នកទាំងពីរបើធ្វើការប្រកួតលក្ខណៈ Kickboxing អត់មានការថ្វាយបង្គំគ្រូទេអញ្ចឹងធ្វើការប្រកួត3ទឹកតែប៉ុណ្ណោះប្រភេទទម្ងន់70គីឡូក្រាម Fighters come to the referee It playing លេងចោះ No elbow one knee check allow បាទហើយតាសូមសម្លេងស្វាគមន៍មួយទាំងអស់គ្នា Kickboxing លក្ខណៈ K1 គូទី1ដែលជាគូអន្តរជាតិចាច់ចាច់ចាច់យកឈើធំ Round 1ទៅហើយចូលកាប់ជើងក្រោមមួយសងមកវិញបាក់កឡូធុនអត់វាយកែងទាត់ខ្លើទាត់វាយក្បាលពោះទាត់ខ្លើទាត់ជើងក្រោមចូលដៃមាត់ដៃសងមកវិញចាក់ជង្គង់មួយអូយខ្លះរៀនចាក់មួយបាត់មួយទាត់ខ្លើដៃកាត់មួយទាត់មួយទៀតរបស់បកលខៀវមកពីប្រទេសចិនទាត់ជើងក្រោមមកដល់ទេរបស់ខ្លារៀងទៅទៀតហើយទៅទៀតហើយនេះមកស្វាហាប់ឃ្លាវខ្លាកាប់ជើងក្រោមអាយ៉ាបងប្អូនយើងគ្រប់ត្រួតឈឺជើងឬក៏យ៉ាងណាទាត់មួយខុសទាត់មួយទៀតចូលអាយយកណាប់ដៃរបស់បកខៀវទាត់មួយចូលកណាប់ដៃរបស់បកខៀវកាប់ជើងអូយកុងអូយអាយយប៉ាមួយជើងអមាញ់មិញជើងរបស់ខ្លារឹតប៉ោងអាអ្នកលើកបាំងអត់អីអ្នកទាត់បែជាប៉ោងទាត់មួយជើងអត់អីខ្លារៀតថាអត់ឈឺខ្ញុំហាត់ដល់ទាត់ខាលើណែបច្ចេកទេសនឹងអត់មានខុសទេដាក់ពេញឆាញ់ណែវ៉ៃគីងប៊ុកស៊ីងណែគុណក្បាលរបស់យើងប្រកួតបានល្អលទ្ធផលយ៉ាងណាទឹកទី1កាប់មួយជើងរបស់បកខៀវកាប់សងអ្វីរបស់បកក្រហមខ្លារៀតជុំកងហោះចូលហើយអត់តន់ធ្វើអីចេញទេចូលហើយ1 2កាប់ជើងក្រោមទៅហើយទាត់មួយខាងលើរបស់បកខៀវហឹបអុយបកខៀវថាអត់ឈឺទេបាក់អា2ជើងមួយដៃរបស់បកក្រោមអត់ត្រូវអាកូខៀវអត់ត្រូវទេអើយបាទអត់វាយកែងទេវាយតែដៃឯនឹងជើងអើយមកដៃអមាញ់មិញរបស់ខ្លារៀងចាំងេមងាមរបស់កូលខៀវជុកកងហោះមួយសងវិញបាទស្រួលអេរយ៉ាបាត់បានហើយកាប់មួយជើងមួយដៃបាទដៃលើកអីយ៉ាងណាអ្នកទាំងពីរល្អដូចគ្នាលើកដៃវាយចេញអាវុធច្បាស់ច្បាស់ល្អដូចគ្នាកាប់មួយកាប់មួយទៀតបាទលោកអាញាកដាលគឺលោកអាញាកដាលមកពីប្រទេសចិនគាត់ជើងក្រៅមួយឆែកមួយកណ្ដាប់ដៃមួយពីរវាយក្បាលពោះ2 3មួយដៃឆក់ចេញទាត់មួយជើងទៀតរបស់បកគោលក្រហមដើរចូលច្រកចេញមួយបាទលើកខោអ្នកឲ្យទឹកពេលចូលទៅវិញចងខោឲ្យជាប់ក្បាលគាត់លើកមួយពីរចាក់បកគោលបាទរ៉ោនទី2 round 2មួយពីរអូយពីរតើហើយដៃធន់ដូចគ្នាជើងជើងជើងអ្នកណាទៅអ្នកណានៅយោយខ្លារៀងអត់ខ្លាចទេខ្លារៀងដើរចូលហើយកាប់មួយជើងរបស់បកខៀវដៃរបស់អ្នកទៅពីរចូលទៅប៉ាត់ប៉ាត់ណែឆក់មួយខ្លារៀងស៊ូបានណាត់កាប់ជាប់មកហើយជើងរបស់បកខៀវជាប់ហើយណែម្នាក់បោះកណ្ដាប់ដៃម្នាក់ចេញជង្គង់កាត់ដើរចូលជង្គង់ប៉ាត់ប៉ាត់អូយអូយចាក់ជង្គង់បាទនេះទុតកាត់មួយអូយឈឺបោះជង្គង់ជង្គង់សងវិញទាត់មួយជើងបោះជង្គង់មួយលើកខោធ្វើអីវាយសិនមកចាំលើកខោនេះដៃរបស់ខ្លារៀងជង្គង់អូយលោណា
ជង្គង់ដៃដៃជង្គង់ជង្គង់អត់អត់បិទសិនបិទសិនវាយវិញអូយណែជង្គង់អីយ៉ាចាញ់អាវុធលៃរួយឬក៏យ៉ាងណាកាប់ជើងក្រោមធាក់ទល់ក្លារៀនធ្វើបានមិនបានមួយដៃពីរដៃបីដៃបួនដៃជង្គង់ដល់លើអីយ៉ួយអត់អីទេធាក់ទល់មួយកណ្ដាប់ដៃវាយចូលក្បាលពោះអត់ឈឺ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 បាទចាក់ជង្គង់មួយជើងមកវិញអើយអូក្លារៀនស៊ូបានមិនបានណែមិនងាយបានវាយឱកាសធំធំចឹងទេបាទមិនងាយទេមិនងាយទេអត់ឈឺបាទប្រាប់ខ្លួនឯងថាអត់ឈឺតែប្រាប់ខ្លួនឯងឈឺទៅឥឡូវហើយកុំឈឺបាទវាយវិញមកបាទអាយ៉ា stop protection បាទបាទលោកអាចកណ្ដាប្រាប់ថាវាយកាលើកុំឲ្យចំប្រដាប់ការពារបាទនេះឲ្យទឹកចូលក្រោមប្រគល់បន្ត continue បាទសូមអធិស្ឋានបន្តិចសិនក្លារៀនក្លារៀនមានអីសងវិញទេបាទជង្គង់ដៃនេះបោះជង្គង់ទៅហើយទៅហើយទៅហើយអូក្លារៀនធ្វើបានល្អហូយទាំងអស់គ្នាមួយបងប្អូនមួយទៀតជង្គង់ហោះរបស់ក្លារៀនកាប់មួយជើងដៃរបស់អ្នកទៅទៅមកនេះនេះនេះធាក់មួយកាប់មួយអត់ចេញអូអមាញ់មិនល្អណាស់ក្លារៀនបាទកូខៀវវាយមួយកូខៀវទាត់ជើងក្រោមដៃខាងលើរបស់កូខៀវដៃវាយអញអស់ដូចគ្នាហើយទៅតែពីរទឹកទេទៅតែពីរទឹកទេគីបពីងលក្ខណៈ K1 គូទី1ជាគូអន្តរជាតិកម្ពុជាទឹកទី3ជាទឹកប្រជាប្រដ្ឋ Final Round បាទទឹកទី3នៃទឹកប្រជាប្រដ្ឋណែមួយដៃកាប់ជើងក្រោមជង្គង់ណែក្លារៀនមិនងាយមានឱកាសបានឡើងសិវិនធំធំទេណែណែក្លារៀនក្លារៀនធ្វើបាន3ទឹកព្រួលបានរត់ជត់ជើងក្រោមអើយជត់ចង់អ្វីពីបកខៀវបាទដៃមកប៉ាត់ប៉ាត់លឿននៅគ្នាទាត់កាត់ក្រៃណែមកដៃមកដៃឆ្ងាញ់ឆ្ងាញ់បាទឆ្ងាញ់ដូចពូស្ត្រងនេះទៅឲ្យប៉ាត់ប៉ាត់អូយចូលកាត់មួយចូលមួយដៃរបស់ក្លារៀតដៃរបស់ក្លារៀតជង្គង់របស់បកគោខៀវក្លារៀតធ្វើចិត្តឲ្យធំបន្តិចថ្ងៃនេះកម្មវិធីធំណាស់បាទកម្មវិធីធំណាស់ក្លារៀតតោះប្រភេទគីឡូ70នេះគីឡូពេញសាច់ពេញរូបពេញរាងបាទជួមអស់ហើយបកគោខៀវជួមអស់ហើយបកគោក្រហមទាត់លប៉ោងភ្លើងអស់ហើយបាទតែបកគោខៀវនេះល្អដែរដៃរបស់បកគោខៀវអូយប៉ាត់ពីសបាទទៅហិចទាត់ទៀតកន្លែងហ្នឹងហើយក្លារៀតកន្លែងហ្នឹងហើយទៀតជើងមួយបកគោខៀវតើចូលអត់ធ្វើទេបាទមួយដៃពេញរបស់បកគោខៀវអូជើងរបស់បកគោខៀវជួមប៉ោងធៀមតែម្ដងបាទមួយពឹបអើយធាក់ទល់ពីរដៃទាត់មួយអស់ដូចគ្នាហើយទឹកបីហើយវាយពេញសាច់ដូចគ្នាចាក់ជង្គង់បាទមួយពីររបស់បកគោខៀវណែណែវាយលែងស្លាប់ហើយប៉ុន្តែអ្នករពីអាវុធដូចស្រាលរៀងខ្លួនតោះទៅទៀតក្លារៀនធ្វើឲ្យបានចាក់ដៃឆ្វេងຕົកទៅអីបកគោខៀវចេញមកទៀតកាប់ពុតប៉ាត់អើយនេះអូយបើកឆាកមកវាយដូចភ្ជុះអ្នកទាំងពីរតាត់មួយអាតាត់តេះមួយស្រាល3ទឹកហើយបាទសុំគោះដៃមួយសិន
tọt một chương bị bằng cô khiêu và quay pi ắt chôl nè pi song bên mui mà bên ắt chôl đi kia hẹ tôl mui đau ôi chôl pi đây mà chắp chọp bà rai chọp tức thì bày finish final round អរគុណបាទអញ្ចឹងឥឡូវខ្ញុំបាទក៏សូមប្រកាសទូនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណ The winner is Blue Corner Lee Chang Bang from China កំឡុងរីជាជ័យគោឡាន់ហ្វុងសូអូបច្ចេកទេសជាតតប្រយោជន៍ចុងជ័យមួយមកខេមហូខេមហូជូនគោលីចាំបាទបាទសូមអរសាទរ